លោកសខេនអនុប្រធានគណៈបព្វជិជនកម្ពុជានិងជារដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានស្នើឲ្យពលរដ្ឋបន្តបោះឆ្នោត គមត្រគណៈបកប្រជាជនកម្ពុជាដើម្បីផ្តល់លទ្ធភាពដល់គណៈបកមួយនេះបានដឹកនាំវេទិកាកម្ពុជាចំពោះទៅរកភាពវិចម្ងរងរឿងនឹងឈរស្មើមុខនៅបណ្ដាប្រទេសនានាលើឆាកអន្តរជាតិថ្លែងនៅក្នុងឱកាសដឹកនាំយុទ្ធនាការឃោសនាប្រកសុំលេចឆ្នោតនៅឯស្រុកបាវែលខេត្តបាត់ដំបងនៅថ្ងៃទី3ខែកក្កដានេះលោកសរខេងអភិបាលរាជដល់សមាជិកសមាជិកការអ្នកគមត្រគណៈបកប្រជាជនកម្ពុជានឹងជារួមប្រជាពលរដ្ឋខ្មែរដែលមានឈ្មោះក្នុងបញ្ជីបោះឆ្នោត សនត្រៀមលក្ខណៈអញ្ជើញតបោះឆ្នោតនៅថ្ងៃទី23ខែកក្កដាឆ្នាំ2023ខាងមុខនេះដើម្បីគាំទ្រការអភិវឌ្ឍនៅលទ្ធិប្រជាធិបតេយ្យដែលបានចាក់ឫសយ៉ាងរឹងមាំនៅកម្ពុជាចាប់តាំងពីឆ្នាំ1993មកលោកសខេនលើកឡើងថាការបោះឆ្នោតបោះឆ្នោតគ្រប់គ្រងគណៈបកប្រជាជនដើម្បីផ្តល់លទ្ធភាពដល់គណៈបកមួយនេះបានដឹកនាំមាតុភូមិកម្ពុជាឆ្លុះទៅរកភាពរីចចម្រើននិងឈေါ်ស្មើមុខស្មើមាត់លើនៃបណ្ដាប្រទេសនានាលើឆាកអន្តរជាតិ លោកសខេងបានលើកឡើងថារដ្ឋាភិបាលគ្រប់គ្រងបង្ការទប់ស្កាត់បានប្រកបដោយប្រសិទ្ធភាពនឹងជំងឺកូវីដ -19 ជាពិសេសការជួបរุมគ្រប់ត្រួតក ਾਬу ឆ្នោតឃុំសកាត់ឆ្នាំ2022និងបន្តគ្រប់ត្រួតដល់ការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រឆ្នាំ2023នេះថែមទៀតទោះជាយ៉ាងណាក៏ដោយតំណាងរាស្ត្រអតីតគណៈបក្សស្រុជាតលោកអ៊ុំសំអានបានប្រាប់សារព័ត៌មានរបស់ Cambodia Daily នៅមុនកាលផ្សាយនេះបន្តិចថាការលើកឡើងរបស់លោកសខេង គូជាលេសក្នុងការបិទបាំងការពុតនៅកម្ពុជាតែប៉ុណ្ណោះលោកបន្តោថាគណៈបកប្រជាជនកម្ពុជាមិនបានដឹកនាំនឹងលើកមុខមាត់ប្រទេសឲ្យស្មើមុខស្មើមាត់ជាមួយនឹងប្រទេសជិតខាងនោះទេជាពិសេសវៀតណាមជាបងធំរបស់កម្ពុជាហើយចិនក៏ជាបងធំរបស់កម្ពុជាថែមទៀតនោះលោកអ៊ុំសំអាងអះអាងថាការបោះឆ្នោតនៅកម្ពុជាក្នុងពេលដែលអាវត្តមានគណៈបកប្រជាជនចូលរួមនោះគឺជាផែនការរបស់គណៈបកកាន់អំណាចដែលបន្តដឹកនាំប្រទេសតាមបែបផ្តាច់ការមិនមែនតាមបែបប្រជាធិបតេយ្យនោះទេ ពាក់ព័ន្ធទៅនឹងបញ្ហានេះគណៈកម្មការជាតិត្រៀមចំការបោះឆ្នោតបានចេញផ្សាយសេចក្តីប្រកាសព័ត៌មានស្តីពីស្ថានភាពទូទៅនៃការឃោសនាបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី7ឆ្នាំ2023បានកត់សម្គាល់អំពីសកម្មភាពយុទ្ធនាការឃោសនាបោះឆ្នោតរបស់បណ្ដាគណបកនយោបាយនានាថាបានប្រព្រឹត្តទៅដោយរលូនគ្មានអំពើហិង្សាមានសន្តិសុខសវត្ថិភាព satisfactory ឡើយ ដោយឡែកនៅថ្ងៃទី2ខែកក្កដាឆ្នាំ2023កោជោបបានបន្តវិដ្តម្លៃជាវិជ្ជមាននិងបានកាត់សមគល អំពីគํานឹងគណៈបកនយោបាយធ្វើសកម្មភាពចរន្តជាងថ្ងៃទី1ជាស្ដេចដែលគណៈបកភុនសំបីគណៈបកផ្នែកអភិរក្សគណៈបកឯកភាពជាតិគណៈបកកម្លាំងប្រជាធិបតេយ្យនិងគណៈបកយុវជនកម្ពុជាដែលបានធ្វើសកម្មភាពផ្សាយក្បួនខោសនានៅរាជធានីភ្នំពេញគណៈគណៈបកប្រជាជនកម្ពុជាគណៈបកផ្នែករូបរាងជាតិនិងគណៈបកសម្បុកខ្មុំសង្គមប្រជាធិបតេយ្យផ្សាយក្បួនខោសនាចរន្តទៅតាមបណ្ដាខេត្ត ខ្ញុំត្រូវការកោះសន្និបាតជ្រើសតាំងតំណាងរៀននេតការទី7ឆ្នាំ2023នៅម្តរប្រព្រឹត្តទៅរហូតដល់ថ្ងៃទី21ខែកក្កដាឆ្នាំ2023ថ្ងៃទី22គឺជាថ្ងៃសដែលក្រុមគណៈបញ្ញត្តិរបស់ទាំងអស់ត្រូវរក្សាភាពស្ងប់ស្ងាត់គណៈថ្ងៃបន្ទាប់គឺថ្ងៃទី23ខែកក្កដាគឺជាថ្ងៃបោះឆ្នោតការបោះឆ្នោតនេះមានគណៈបញ្ញត្តិចំនួន18បានចុះឈ្មោះចូលរួមប្រកួតប្រជែងក្រៅពីយុទ្ធនាការឃោសនានឹងតាមទីតាំងសាធារណៈ កណាប់អផនយោបាយទាំងអស់ក៏បានបង្កើនសកម្មភាពផ្សព្វផ្សាយនិងខោសនាការពិធីនយោបាយ